thiên sna ca bệ than rè rèng mần ai na sa pò rơ miên chô đan chm rọc prai lăng ta chêtana ca pi bọt lơ mơ rư co yang na sôm rọ mần trai krosuông bệ than tiên chriep chm rê sô pọk mai bông bọn tưng ơ khnia thai ni krom hot tham liep te yo si yeng khnyom sôm nai nom tham liep da miên kun phiek khpua mần ngi ha pò chô ban yu nang chi bạ chai vi chi chong krai bông ơh robop prateh malaysia nu kư prat phat tham liep ma yo si ដូច្នេះសម្រាប់លោកអ្នកដែលមានចំណាប់អារម្មណ៍ឬចង់ដឹងព័ត៌មានបន្ថែមអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ0938750555 0938750555 0738750555សកម្មភាពសម្រុកដឹកឈើតាមរថយន្តកັບទន្ទ្រានព្រៃឈើដែនចម្រុកសัตว์ព្រៃឡង់យ៉ាងកំហុសដោយក្រុមអ្នកសារព័ត៌មានបានផ្តិតយករូបភាពនិងសកម្មភាពដឹកជញ្ជូនតាមដងផ្លូវយ៉ាងអនាធបត័យដោយមិនឃើញមានមន្ត្រីជំនាញណារារាំងឡើយក្រុមឈ្មួញប្រព្រឹត្តបទល្មើសបានកេះស្កល់ឈ្មួញចិត្ត10នាក់បានរត់ការពីផ្លូវកំពុងបន្តធ្វើអាជីវកម្មលើធនធានធម្មជាតិព្រៃឈើក្នុងដែនចម្រុកព្រៃឡង់ដឹកជញ្ជូនតាមរថយន្តសាំយ៉ុងឡង់គ្រីសើក៏យន្តកន្ត្រៃយ៉ាងសកម្មខ្លះទៀតក៏ដឹកចូលទៅក្រុមហ៊ុនឈើទាំងនោះសុទ្ធតែឈើចេញពីព្រៃឡង់ដែនចម្រុកការពាររបស់មន្ត្រីបរិស្ថានជាការពិតណាស់ថ្នាក់ដឹកនាំជាន់ខ្ពស់តែងតែមានប្រសាសន៍តាមព័ត៌មានកញ្ចក់ទូរទស្សន៍នានាដាក់បទបញ្ជាដល់មន្ត្រីក្រមអាវាតចូលរួមរត់បន្ទឹងបន្តការទប់ស្កាត់រាល់សកម្មភាពបទល្មើសដែលកើតមានក្នុងមូលដ្ឋានជាពិសេសឲ្យទប់ស្កាត់ឲ្យខានតែបានរាល់បទល្មើសបំផ្លិចបំផ្លាញធនធានធម្មជាតិដូចជាកន្លងមកមហាជនបានឃើញថាមានការបង្ក្រាបបានរថយន្តជាច្រើនតាមបណ្ដាខេត្តមួយចំនួនត្រូវបានដុតកំទេចចោលនៅនឹងកន្លែងគូបញ្ជាក់ដែរថាកាលពីថ្ងៃទី10ខែឧសភាឆ្នាំ2022វេលាម៉ោង 9:45 នាទីអ្នកសារព័ត៌មាន8អង្គភាពរួមអង្គភាពទូរទស្សន៍ TNM បានធ្វើដំណើរតាមរថយន្ត4គ្រឿងចូលទៅក្នុងព្រៃតាមស្នាក់ការដែនចម្រុកសัตว์ព្រៃឡង់ខេត្តក្រចេះដែលមានលោកសាំងសាខនប្រធានស្នាក់ការបរិស្ថាននៅទីនោះបានដាក់កម្លាំង PM ចាំផ្លូវបំបាយខាងក្រោយស្នាក់ការផ្លូវចូលព្រៃស្ដាប់តាមបញ្ជាពីលោកសាំងសាខនប្រធានស្នាក់ការបានហាមឃាត់មិនឲ្យចូលពេលនោះអ្នកសារព័ត៌មានយើងក៏បានសួរទៅខាងកម្លាំង PM តែគាត់ធ្វើតាមគេទេព្រោះទីនេះស្ថិតនៅដែនការពាររបស់បរិស្ថានគូបញ្ជាក់បន្ថែមថាក្នុងបេសកកម្មចំនួន8អង្គភាពសារព័ត៌មានបំណងចូលព្រៃបន្ទាប់ទទួលប្រភពថាខាងក្នុងព្រៃធ្វើសកម្មភាពកັບទន្ទ្រានអាឈើយ៉ាងពិតប្រាកដដែលមានក្រុមអ្នកសារព័ត៌មានយើងព្យាយាមចូលផ្តិតយករូបភាពដែលផ្លូវនោះគ្មានកម្លាំង PM ហាមដោយហេតុលោកសាំងសាខនមិនឲ្យចូលដែនចម្រុកព្រៃឡង់នោះក្រុមហេតុផលថាតម្រូវឲ្យទៅឆ្លងមន្ទីរព័ត៌មានខេត្តនិងមន្ទីរបរិស្ថានខេត្តក្នុងនេះដែរអ្នកសារព័ត៌មានក៏សុំការពន្យល់ពីលោកឌួងឆៃសាវុតប្រធានមន្ទីរបរិស្ថានខេត្តតាមទូរស័ព្ទលោកក៏បានមានប្រសាសន៍មកក្នុងនៃស្រដៀងនឹងមន្ត្រីគាត់ដែរជុំវិញព័ត៌មានខាងលើអង្គភាពយើងខ្ញុំមិនទាន់សុំការពន្យល់ពីឯកឧត្តមសាយសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានបាននៅឡើយទេនេះជាសេចក្តីរាយការណ៍ដោយលោករស់សាមឿនធានអឹម25ណាហើយនរណាយកឈ្មោះមេដឹកនាំដែលយកទៅនិយាយឲ្យបន្លាចសមត្ថកិច្ចហើយសមត្ថកិច្ចរួញខ្លាចមិនហ៊ានធ្វើអាហ្នឹងគឺគាត់ឈ្មោះហើយរាយការណ៍ឈ្មោះមកឲ្យគណៈកម្មការជាតិដើម្បីខ្ញុំមានមូលដ្ឋានរាយការណ៍ជូនប្រមុខរាជរដ្ឋាភិបាលក៏សួរថាម៉ាល់ជំនាញនឹងម្ចាស់ខ្លួនគាត់ផ្ទាល់តើគាត់ពាក់ព័ន្ធនឹងបាត់លើមេឬអត់អាហ្នឹងគឺថាសុំបញ្ជាក់អាហ្នឹងគឺគ្នាយកឲ្យបានយល់ទី2រៀបចំកសាងសំណុំរឿងបែបមងលអីវត្ថុតាងសំណុំរឿងកសាងសំណុំរឿងជួនដែលយកឈ្មោះថ្នាក់ដឹកនាំយកទៅប្រើដើម្បីបំផ្លិចបំផ្លាញធនធានធម្មជាតិដោយគ្មានជ្រើសមុខរើសមុខអ្នកណាទេត្រូវស្វែងមុខគ្នាចំពោះមុខច្បាប់ព្រោះសំណាច់បានមានរសាររួចហើយអានេះគឺគ្មានស្ទាក់ស្ទើរទេចាត់ចែងរោស៊ីមុខរបស់មកកណ្ដោមិនត្រូវរោស៊ីអីអាប្រឆាំងជាមួយនឹងរាជរដ្ឋាភិបាលស្លាញ់ណាស់សំណាច់នេះជាហ៊ុនសែនមិនសំណាច់ហ៊ុនសែននិយាយមិនស្អាតគិតតែបំផ្លាញតែអាពាក្យស្លាញ់នឹងនៃណាហើយអាពាក្យស្លាញ់នេះខ្ញុំចង់សួរនេះតែឡើយអនុវត្តច្បាប់គុំនិយាយពីរឿងបញ្ហាការបំផ្លិចបំផ្លាញឲ្យយកលេសបងប្អូនអ្នកនេះណាអ្នកនោះអង្គញានេះអង្គញានោះខាងអ្នកនេះខាងអ្នកនោះមើលច្បាប់ទៅទៅប្តឹងទៅផ្ដាល់គ្នានៅឯតុលាការមិនចង់ស្ទះចែងគ្នាទាំងនោះទៅប៉ុន្តែស្អីដែលខុសគណៈកម្មការជាតិបានសម្រេចរួចហើយឈើប្រមូលប្រមរសាទុកសុំគូកែរដ្ឋាភិបាលដើម្បីប្រើប្រាស់
មនុស្សដែលប្រព្រឹត្តបានល្មើសជាក់ស្ដែងចាប់បានភ្លាមត្រូវអនុវត្តនីតិវិធីកសាងសំណុំរឿងប្រជុំទៅតុលាការអត់និយាយអ្នកមានអ្នកក្រមកជួបបាយដែលប្រក្រាបបានជាពិសេសមុនគេបំផុតអាចយកដល់កោហើយនឹងអត់យន់រាវដែលចូលលឹកឈើនៅតំបន់ហាមឃាត់យកមកឲ្យក្រុមហ៊ុនស្រោបច្បាប់អាចជ្រៀតលក់ដោយមិនបានបង់ពួនបំផ្លាញជំនឿធម្មជាតិ ដែលទុនធានធម្មជាតិនេះព្រៃឈើនេះត្រូវបានសកលលោកកិច្ចទុកថាជាអូក្រិដ្ឋកម្មអញ្ចឹងគឺជួនទាំងឡាយណាដែលលោកដែរជួបបញ្ហានេះគឺចាប់មកសារសំណុំរឿងហើយពិនិត្យមើលនីតិវិធីច្បាប់មិនមែនថាពីនេះជាប្រាក់ដោយតែអ្វីដែលធ្លាប់ធ្វើកន្លងមកទៅមុនស្រាលទេលើកនេះចាប់មនុស្សអុសរឹបឈើ បំផ្លាញចោលមកជួបបាយទ្របសម្បត្តិទាំងអស់នៅនីតិវិធីការរឹបយកទ្របសម្បត្តិទាំងអស់ដាក់ជាសម្បត្តិជាតិណាមើលប្រមុខរឹងប៉ុណ្ណាអ្នករស់ស៊ីថែមទៀតអវជិញមកវិញវត្តរស់ស៊ីស្អីទៀតមកវិញដើមត្រកួនដើមស្ពៃឬអត់អានឹងគឺចំពោះខ្មែរចំពោះជនបរទេសដែលព័ត៌មានមួយចំនួនថាជាអ្នកផ្ដល់លុយប្រកាសមកឲ្យខ្មែរហ្នឹងអ្នកជុំកັບបំផ្លាញដឹកជញ្ជូននិងមេយកទៅពួនពួនឲ្យខ្លួន ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះក្រុមហ៊ុនថ្នាំលាបតេជោស៊ីយើងខ្ញុំសូមណែនាំថ្នាំលាបដែលមានគុណភាពខ្ពស់មិនងាយហើរពណ៌ជាប់បានយូរនិងជាបច្ចេកវិទ្យាចុងក្រោយបង្អស់របស់ប្រទេសម៉ាឡេស៊ីនោះគឺផលិតផលថ្នាំលាបម៉ាកយូស៊ីឱកាសពិសេសឱកាសពិសេសក្រុមហ៊ុនថ្នាំលាបយូស៊ីបច្ចេកវិទ្យាចុងក្រោយបង្អស់របស់ប្រទេសម៉ាឡេស៊ីកំពុងត្រូវការបន្ថែមដំណាំចែកចាយប្រចាំតំបន់ជាច
លេខទូរស័ព្ទ0638750555 0983750555 0787750555 Telegram 0777561 ការ៉េ 5 0109096 Facebook page Yosi Cambodia ឬលោកអ្នកអាចទំនាក់ទំនងតាមបណ្ដាសាខាដែលនៅជិតគេហដ្ឋានលោកអ្នកបំផុតក្រុមហ៊ុនថ្នាំលាបផ្ទះ Yosi គុណភាពខ្ពស់តម្លៃសមរម្យ